ស្វាគមន៍មកកាន់ Channel YouTube EMATT នៅពេលនេះសូមជូនព័ត៌មានសិល្បៈកាន់តែចិត្តចូលរងការសគុណកញ្ញាកាន់តែពូកែលែងខ្លួនមួយសញ្ញានេះស្អាតគាត់ដោយកូនក្រមុំតុកតាកាលពីប៉ុន្មានខែទៀតចានសារប៉ុន្មានខែទៀតប៉ុណ្ណោះគឺជាពេលវេលាដ៏ល្អអបអរសិរីមង្គលរបស់កម្ពុជាតារាចម្រៀងស្រីអោកសគុណកញ្ញានឹងចិត្តមកដល់ហើយក្នុងពេលឆាប់ឆាប់ខាងមុខនេះប៉ូលបើយើងតាមដំណឹងនៃបានប្រកាសគឺនាងនឹងអនាគតស្វាមីនឹងត្រៀមចូលរោងការតាមប្រពៃណីខ្មែរនៅខែឧសភាឆ្នាំ2019ខាងមុខនេះតែម្ដងដែលឡាយទន្ទឹមនឹងចិត្តខ្លាំងជាកូនក្រមុំផងដែរមួយរយៈពេលថ្មីថ្មីនេះគេសង្កេតឃើញថាតារាចម្រៀងស្រីចាស់ចាស់វស្សារូបនេះក៏កាន់តែបកកែលែងខ្លួនស្អាតជាងមុនច្រើនមិនថាតែការបដូរគ្រប់ស្ទាយចាំមានទាំងស្ទាយបែបខ្ជូតគួរឲ្យស្រឡាញ់ស្ទាយបែបចាស់ទុំនារីវ័យកណ្ដាលឬស្ទាយបែបស្វែកកលិបទាន់សម័យរីឯសម្រស់វិញក៏កាន់តែស្រស់ស្អាតសាច់សោខ្ចីភ្លឺថ្លាគួរឲ្យបាត់តៃផងដែរមិនតែប៉ុណ្ណោះថ្មីថ្មីនេះកម្ពុជាតារាស្រីអោកសគុណកញ្ញាក៏កាន់តែធ្វើឲ្យអ្នកគាំទ្រស្រឡាញ់កាំងជាមួយនឹងរូបថតស្ទាយថ្មីមួយសញ្ញារបស់នាងយ៉ាងស្រស់ស្អាតដូចជាកូនក្រមុំតុក្កតាដូច្នោះដែរជាការពិតណាស់ចូលប្រឡូកសិល្បៈជិត10ឆ្នាំទៅហើយជាង10ឆ្នាំទៅហើយលើកទី1ហើយដែរអ្នកគាំទ្របានឃើញតារាចម្រៀងស្រីរូបនេះតបតែងខ្លួនយ៉ាងខ្ជូតបញ្ចេញសាច់សោះខ្ចីដូចនារីកូរ៉េបែបនេះលើកពីនេះបើតាមដឹងកាលដែរកញ្ញាអោកសគុណកញ្ញាតបតែងខ្លួនយ៉ាងគួរឲ្យស្រឡាញ់បែបនេះគឺនាងកំពុងតែថត MV បទចម្រៀងថ្មីប៉ុន្តែនៅមិនទាន់បង្ហើបចំណងជើងនៅឡើយនោះទេថាជាបទអ្វីប៉ុន្តែមិនដឹងយ៉ាងណាគ្រាន់តែរូបថតខ្ជូតប៉ុណ្ណឹងទៅហើយតម្រាំតែ MV ទៀតមិនដឹងជាខ្ជូតគួរឲ្យស្រឡាញ់ប៉ុណ្ណានោះទេដោយដែលលោកអ្នកចាស់ដូចនេះមានតែរងចាំតាមដានទស្សនាទាំងអស់គ្នាចា៎អញ្ចឹងគឺរូបថតចាសម្រាប់ត្រៀមចា MV ថ្មីរបស់អុកស្គុនកញ្ញាមើលទៅគឺពិតជាស្រស់ស្អាតមែនទែនចាដូចតកតាអញ្ចឹងចាចាអញ្ចឹងគឺថាគាត់មានវ័យកាន់តែច្រើនប៉ុន្តែរូបសម្រស់វិញគឺកាន់តែស្រស់ស្អាតចាក្មេងជាងវ័យតែម្ដងឥឡូវនេះយើងក៏លេខមកមើលចាពណ៌សក់ទាំង5ពណ៌ដែលលោកអ្នកអាចលេងស្ទីលតាមបាច់គេមួយធានាថាស្អាតនិងតាក់ភ្នែកអ្នកជំនាញខ្លួនតារាចម្រៀងស្រីបាច់គីមួយកំពុងតែទទួលបានការគាំទ្រពីសំណាក់មហាជនយ៉ាងខ្លាំងនាពេលបច្ចុប្បន្ននេះជាមួយនឹងរូបសម្រស់និងសមត្ថភាពរបស់នាងនៅក្នុងការងារសិល្បៈបើទោះបីជាតារាស្រីរូបនេះទើបចូលសិល្បៈនិងមានវ័យក្មេងក៏ដោយក៏រូបនាងបានឆក់យកប្រជាប្រិយភាពមិនចាញ់តារាចម្រៀងរៀមច្បងប៉ុន្មាននោះទេក្នុងនោះផងដែរគេសង្កេតឃើញថាបាច់គមួយឯនិយាយបានថាជាតារាម្នាក់ដែលពូកែបដូរម៉ូតសក់សាហាវដែលពណ៌ខ្លះនាងលាបតែប៉ុន្មានថ្ងៃក៏បដូរចេញលាបពណ៌ផ្សេងហើយភាគច្រើនសុទ្ធតែពណ៌ឆើតឆាតមិនធម្មតានោះទេជាពិសេសแฟนៗបានសរសើរថាលាបសក់ប៉ុណ្ណឹងហើយសក់នាងនៅតែស្រស់ស្អាតមានទម្ងន់ដដែលគ្មានបែកចុងឬខូចខាតអ្វីបន្តិចសោះចា៎ជឿគឺថាជាតារាចម្រៀងចាស់ភាគច្រើនគឺគាត់ចូលចិត្តបដូរស្ទាយចា៎ដើម្បីកុំឲ្យមានការសែមចា៎ទៅលើម៉ូតសក់ឬជាការតុបតែងខ្លួនផ្សេងផ្សេងចា៎អញ្ចឹងទោះបីជាការលេងម៉ូតសក់ច្រើនបែបណាក៏ប៉ុន្តែសក់របស់គាត់គឺនៅតែមានសុខភាពល្អនិងស្រស់ស្អាតដែរចា៎អញ្ចឹងពណ៌សក់គឺថាយុវវ័យសម័យនេះគឺគាត់និយមលេងមែនទែនជាមួយនឹងពណ៌សក់ចា៎អញ្ចឹងអាចសាកល្បងបដូរពណ៌ចាស់តាមពូជកមួយបានចា៎បាច់កមួយចា៎អញ្ចឹងសូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈតែត្រឹមប៉ុណ្ណេះពី Channel នាងខ្ញុំចា៎ឲ្យសូមបងប្អូនជួយចុច Subscribe ចា៎ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៀតចា៎សូមអរគុណនិងសូមជម្រាបលា